សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Phanny វិលជួបគ្នាសារជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបបង្កើត account Clip Club ដែលអ្នកទាំងអស់គ្នាអាចចូល download បាននៅលើ Play Store ហើយយើងវាយពាក្យថា Clip Club ធ្វើការ download ហើយ install បន្ទាប់មកយើងចុច open បាទបន្ទាប់មកអ្នកទាំងអស់គ្នាមានជម្រើសពីរទី1អាចបង្កើតជាមួយនឹង Google ទី2គឺដូចជា Facebook តែខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាបើកបង្កើតជាមួយនឹង Google Gmail កុំឲ្យវាមានការពាក់ព័ន្ធជាមួយនឹង Facebook របស់យើងអញ្ចឹងយើងអាចបង្កើតជាមួយ Gmail ណាមួយដែលអ្នកទាំងអស់គ្នាបង្កើតថ្មីក៏បានបាទខ្ញុំចូលទៅកាន់ Gmail នឹងហើយយើងរើសយក Gmail ណាមួយដូចជានៅលើទូរស័ព្ទដែលយើងមាន Gmail ច្រើនឬក៏មានតែមួយយើងជ្រើសរើសទៅឥឡូវខ្ញុំជ្រើសរើសយក Gmail មួយហើយយើងជ្រើសរើសយកយើងអាច upload photo របស់យើងចុច allow ឬក៏យើងអាចជ្រើសរើសយក default រូបខាងលើនេះក៏បានដែរដែលយើងមិនចាំបាច់ចូលទៅកាន់យករូបផ្ទាល់របស់យើងក៏បានដែរឧទាហរណ៍ថាយើងបរោះយើងយករូបបរោះនេះទៅបន្ទាប់មកយើងចុច mail ហើយ nicknameយើងអាចដាក់បានឧទាហរណ៍ថាខ្ញុំនឹងផុសទាក់ទងនឹង food delete food មានន័យថាពីព្រោះយើងដាក់ទៅដើម្បីយើងអាចដាក់ឈ្មោះយើងពិតក៏បានវាមិនមែនជាបញ្ហាអីទេត្រង់ចំណុចនេះហើយយើងចុច next បន្ទាប់មកយើង select នៅ content ដែលយើង interest ដែលយើងចូលចិត្តមើលឧទាហរណ៍ថា anime ខ្ញុំចូលចិត្តមើលទាក់ទង food ទាក់ទងនឹង technology ទាក់ទងទៅនឹង lifestyle អញ្ចឹងចុះបន្ទាប់មកយើងចុច next បន្ទាប់ទៀតអូខេគឺយើងបានរួចរាល់ហើយគឺយើងបានបង្កើត accountដែលយើងភ្ជាប់ជាមួយនឹង Gmail នឹងហើយគឺមានវីដេអូជាច្រើនដែលយើងអាចមើលបានដែលយើងអាច like ឬជា share ផងដែរនៅក្នុងនេះបាទបន្ទាប់ពីបង្កើតរួចហើយយើងខាងលើនេះគឺកាក់ con យើង0ហើយលើដដែលនេះក៏0ដែរយើងចុចកន្លែង revert នេះដើម្បីយើងទៅបើកពីព្រោះយើងទៅតែបើក account ថ្មីអញ្ចឹងយើងទទួលបានគុណប្រយោជន៍មួយចំនួនដែលគេនឹងផ្ដល់ឲ្យចុច openអូខេយើងនៅទទួលបានកាក់មួយចំនួននេះក៏ដូចជាឱកាសក្នុងការបើកផ្សេងទៀតបាទយើងចុចដើម្បីបើកមកអូខេហើយយើងចុច play នេះទៅតាមការណែនាំដែលគេបង្ហាញមួយហ្នឹងបាទអូខេយើងចាំបន្តិចអូខេយើងអាចបើកបង្អប់ណាមួយដើម្បីយើងអាចទទួលយករង្វាន់ហ្នឹងឧទាហរណ៍ខ្ញុំចុចបើកកណ្ដាលនេះចុះយើង confirm បន្ទាប់មកយើងទទួលបាន50 សេនបើអ្នកអស់គ្នាអាចបើកត្រង់ចំណុចណាផ្សេងគឺទទួលបានបែបទៅតាមទឹកលុយនឹងអូខេយើងបែកមកវិញបន្ទាប់មកយើងចូលទៅកន្លែងមួយទៀតខាងលើនេះបាទគឺកន្លែង random មានន័យថាកន្លែងដាក់កូដណែនាំចុចមកអ្នកទាំងអស់គ្នាអាចដាក់កូដណែនាំរបស់ខ្ញុំបានលេខកូដណែនាំរបស់ខ្ញុំគឺ515 8 9 7 38មកដូចជាបាត់មួយខ្ទង់515 88 98បែកទៅវិញ88 98 738បាទកូដណែនាំនេះគឺជាកូដណែនាំរបស់ Clip Club ផ្ទាល់ខ្លួនរបស់ខ្ញុំមួយដែលអ្នកទាំងអស់គ្នាអាចដាក់បានដើម្បីទទួលបាននៅ revert ផងហើយខ្ញុំក៏ទទួលបាន revert អ្នកណែនាំក៏ទទួលបានអ្នកដាក់របស់គេក៏ទទួលបានតែបើយើងមិនដាក់គឺយើងអត់ទទួលបានអីសោះអញ្ចឹងហើយយើងដាក់ទៅបន្ទាប់មកយើងអាច invite frame ផ្សេងៗដើម្បីឲ្យគេដាក់កូដរបស់យើងបានផងដែរអញ្ចឹងយើងដាក់ random revert អូខេយើង you have received $1យើងទទួលបាន$1ដោយសារកូដណែនាំរបស់ខ្ញុំហើយយើងចុច continue យើងក៏លេខមើលខាងលើលុយយើងឡើងដល់$1.50 ត្រង់ចំណុចនេះយើងអាចដាក់ណែនាំទៅកាន់មិត្តភ័ក្តិផ្សេងទៀតដើម្បីឲ្យគាត់
ចូលលេងជាមួយយើងដូចខ្ញុំកំពុងតែណែនាំអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចដាក់ random code របស់ខ្ញុំបានហើយខ្ញុំក៏ទទួលបានអត្ថប្រយោជន៍អ្នកទាំងអស់គ្នាក៏ទទួលបានអត្ថប្រយោជន៍ក៏ប៉ុន្តែយើងអាចដាក់ random code នេះបានតែម្ដងទេបើយើងដាក់ម្ដងទៀតគឺអត់បានទេមានថាបានតែម្ដងទេហើយជាការស្រេចយើងចុចចូលមកកន្លែងមីនេះមកយើងនឹងឃើញឈ្មោះរបស់យើងហើយនេះលេខកូដណែនាំរបស់យើងអាច copy ហើយឲ្យ friend របស់យើងគាត់ដាក់បានបើគាត់ចង់លេងសាកល្បងជាមួយនឹង clip club នេះដើម្បីអាចទទួលរកចំណូលបានខ្លះវាមិនច្រើនទេក៏ប៉ុន្តែយើងអាចតក់បានគឺយើងដូចជាការកំសាន្តផងដែរបាទវាមិនជាការរលុយដូចព័ន្ធបណ្ដាញសង្គម YouTube អីឬក៏យើងរកតាម website ផ្សេងនោះទេវាជា app មួយសម្រាប់កំសាន្តស្តៀងគ្នានឹង TikTok ដែរវាមានវីដេអូច្រើនហើយស្តៀងគ្នា YouTube ដែរពីព្រោះវីដេអូនេះគឺគេយកមកពី YouTube ទេគេអាចយកមក share បានអញ្ចឹងណាអូខេយើងអាចមើលហើយយើង like ឬក៏នេះដើម្បីទទួលអត្ថប្រយោជន៍ផ្សេងការយើងមើលកាន់តែយូរយើងនឹងទទួលឱកាសក្នុងការបើកមានកាដូផ្សេង revert អីជាដើមហ្នឹងគឺខាងក្រោយវីដេអូមួយទៀតខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបថាតើយើងគួរតែរកបែបណាដើម្បីយើងអាចទទួលបានកាក់លឿនឬក៏ដើម្បីអាចបើកកាដូដើម្បីទទួលបានហើយយើងយកទៅដូរជាទឹកប្រាក់ដើម្បីយើងអាចដកបានពីព្រោះនៅកន្លែងដកទឹកប្រាក់នេះគឺយើងវាមានលក្ខខណ្ឌរបស់វាត្រឹមត្រូវបានយើងមិនអាចដកបានក្រោមពី$10ទេតែ account ដំបូងយើងអាចដកបាន10សេនតែយើងចូលទៅកាន់ PayPal អញ្ចឹងបើយើងចង់ដកតាមលេខទូរស័ព្ទគឺយើងត្រូវដកចាប់ពីខ្ទង់$10ឡើងទៅមិនយើងអាចដកបានអញ្ចឹងណាយើងអាចលេងរៀងមួយរយៈពេលយូរដែរតែវាមិនថ្មីទេយើងអាចគាត់លេងលេងមើលវីដេអូផ្សេងជាមួយ friend ឬក៏អ្នកទាំងអស់គ្នាមានវីដេអូក៏អាចខុសបានដែរខ្ញុំនឹងបង្ហាញជូននៅរបៀបលេងនៅវីដេអូខាងក្រោយមួយទៀតអ្នកទាំងគ្នាអាចតាមដានបានហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយក៏អរគុណច្រើនសម្រាប់ការដាក់កូដ random code របស់ខ្ញុំដើម្បីអាចទទួលបានអត្ថប្រយោជន៍ទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា